បានហូរឡើងហើយដើម្បីលើកទឹកចិត្តរុនមឿនសុខុចលោកអេវថងជាអ្នកបំពាក់ថ្មិញការប្រដាប់ការវាថ្មិញដោយគឺមិនសោះខ្លួនឯងសុកទូដែលបានយកឈ្នះសង្ហបរិយមិនសឹងមិញហ្នឹងអ្នកជំនួយការលោកគ្រូហុកចឹងហុចប្រដាប់ឲ្យទឹកហុចប្រដាប់ចងផ្លោកការពីប្រដាប់អីហ្នឹងឲ្យបាទលោកគ្រូឆឹងយ៉ាវយែនមានសួរពីយងាយហ្នឹងលោកគ្រូនេះការប្រគត់មឿនសុខុចចូលមកដល់ហើយបង្គោលកហ៊ីវហើយថៃសំឆៃភូមិហ្នឹងគឺបង្គោលកហងការប្រគល់នេះគឺធ្វើឡើងតែ3ទឹកទេនៅក្នុងប្រភេទទងន67គីឡូក្រាមអ្នកស្រែកហូដល់ពូបងអីបងបាទការប្រគល់ទី1រវាងកីឡាករមឿនសុខុចនៅថៃចាប់ដើមហើយបាទមួយមួយសុទ្ធតែមានចំហួរល្អដូចគ្នាថៃគេឈ្នះកម្ពស់មកកវ៉េហើយមឿនសុខុចដរិចឆ្វេងមួយបានញាក់ចកងពីថៃតែមិនបានធ្វើអីក៏ទៅហុចពួយមកជើងស្ដាំក្រមឲ្យធាក់ឆ្វេងសងពីកីឡាករថៃសុខហុចចូលទៅត្រង់មកជើងស្ដាំរបស់ថៃវិញចលួចលួដាក់ពេលសុខហុចដល់រត់ឆ្វេងហើយគាត់ស្ដាំមកដល់ទីព្រោះបំលាស់ទីថៃក៏គេវិញហើយគេបំលាស់ទីលឿនទៀតហើយគេដរិចពីដៃឆ្វេងសងវិញអាក៏ហោមថៃឲ្យខៀវខ្មែរយើងមកជើងឆ្វេងរបស់មឿនសុខហុចកីឡាករថៃអូបំលាស់ទីបានលឿនរហ័សល្អណាស់មកជើងឆ្វេងទៀតតែមិនចូលទេឆ្វេងក៏មិនចូលថៃក៏ធាក់សងឆ្វេងវិញតែមិនខ្លាំងទេស្រាលស្រាលដូចគ្នាបាទមកជើងស្ដាប់រមើលសុខហុចខ្លាំងរំបើហើយឆ្កោះធាក់តិចតិចពីកីឡាករថៃវិញមកជើងឆ្វេងមកជើងស្ដាំពីមើលក៏ចាប់ចប់ពត់ជើងស្ដាំមកជើងក៏ហើយមកជើងបាទមកជើងធ្ងន់ហើយការរំចុះគាត់បោះប្រយ៉ងឲ្យគាត់ជើងក្រោមមកមើលសុខហុចមិនដាក់ជើងក្រោមមកប៉ែវជើងឆ្វេងណែបាទធាក់ឆ្វេងមួយពីកន្លងគាត់ថៃមើលសុខុចធាក់ឆ្វេងសងវិញចាប់ជើងស្ដាំជាប់គាត់ជើងក្រោមមកជើងអ្នកកណ្ដាលចាប់ដាប់បំបីឲ្យវាយបុកសាច់ឲ្យថ្មីទៀតមើលសុខុចបៃស្បៃស្ដាំមួយធាក់ជើងឆ្វេងទៀតតើมันមានសុខភាពខ្លាំងទេឡងមួយមួយចាញ់កំពុះគេបន្តិចអីយោយម៉ាត់ស្ដាំបន្តីបាទធាក់ស្ដាំមួយមើលសុខុចតើថៃគេថយផុតតែគាត់ថៃគេធាក់ស្ដាំមកទាត់ស្ដាំមកជើងមើលសុខុចទាត់ជើងក្រោមមកស្ដាំមកផ្លាត់ខ្លាំងរំបើគាត់សងសងវិញកុំឲ្យចាញ់ចិត្តអូយម៉ាត់ស្ដាំស្អាតណាស់មកដៃហើយមើលសុខុចឆ្វេងមកជើងឆ្វេងស្ដាំមកជើងវិញរបស់ថៃឌូគួរទៅហើយមិនចេះណាស់ណាទៅអស់ចំហូរខ្លួនឯងមើលសុខុចខៀវហើយអីឡាក៏មកគោថៃសំឆៃភូមិក្រហមធ្វើការវាប្រហាគេដោយស្នៀតជើងច្រើនជាងដៃតាមការប្រគួតនេះមកទឹកទីចាច់ចាក់គ្រៀកគ្នាដល់កំបងហើយគេបបល់មើលធ្វើមកគ្រប់រិញមកជើងស្ដាំថែមទីបោះថៃប៉ុន្តែសុខុចថែមស្ដាំមកជើងវិញសងព្រះមកជើងស្ដាំរបស់កាលកថៃមើលសុខុចចាញ់កំពុះមកស្ដាំមួយអត់ដល់ថប់ឆានឆ្វេងមកជើងទៀតតែអត់ដល់ទេស្ដាំមកជើងមើលសុខុចធាក់ឆ្វេងតិចតិចមកដាច់ចេញពីគ្នាហើយអ្នកកដោចចង់ដើមឲ្យមុខសាច់ជាថ្មីទៀតបាទក្រាកុំអ្នកនេះសុទ្ធតែបន្តិចបច្ចេកទេសរៀងរៀងខ្លួនមិនសូវជាអោបឆ្វេងឆ្វាតាតាយដូចគូមុនមុនទេព្រោះសិតជាអ្នកខ្លាំងដូចគ្នាកោខៀវអាកោកម្ពុជាមើលសុខុចហើយថៃចឹងគេក៏ហោមឆ្នះកពស់មើលសុខុចមកស្ដាំថែមឆ្វេងមកជើងទីរួញអាយ៉ាមកជើងស្ដាំពីក្រាកុំថៃមើលសុខុចចាប់ឈូសជើងឆ្វេងតែមិនចូលមានសិទ្ធិខ្លាំងថៃចាប់ជើងជាប់រួញមើលសុខុចផ្ទប់ទៅនឹងក្តាររេងទៅហើយពីការប្រកួតទឹកទី1រឿងមើលសុខហុយបកកោខ្យូនៅកីឡាករក្រហមថៃចប់ទឹកទី1ហើយ
យើងនឹងចាំមើលលទ្ធផលទឹកទី1នេះថាតើមើលទឹកទី2របស់ថៃកីឡាករថៃរបស់គេរហ័សរហួនបច្ចេកទេសគេល្អមិនអាចមើលស្រាលបានទេគេល្អមែនហើយមើលសុខុចនេះជួបថៃដូចជាគូដែលអ្នកនិយមគុណខ្មែរព្រួយបារម្ភជាងគេដែរតាមគាត់តាមតឹងណាមើលសុខុចមកជួយបរះបានទេគេមានវៃមានក្បាច់ទាំងសតទាំងធាក់គឺម៉ាត់អីគេក៏មានផ្លែគេល្អដែរបានមើលសុខុចយើងឃើញតបស្ដាំជើងក្រងស្ដាំបានច្រើនហើយតតនោះហើបហើបជើងដែរមានសុខភាពច្រើនដែរអាការតតនោះវាមិនដូចតតយើងអត់ស្មងព្រោះស្មងជើងម្នាក់ម្នាក់ហ្នឹងពាក់ប៉ុងខ្លះហើយបើយ៉ាងណាក៏វានៅមានសុខភាពដែរមកលោកអេបថងគាត់ឡើងសម្រួលហើយមើលសុខភាពយើងហើយចាប់ទី1នេះបាទកីឡាករថៃគេបាននាំមុខយើងមួយទឹកទៅហើយគេបន្ទុក10ឲ្យកម្ពុជាយើងមើលសុខភាព9ទេចឹងគេស៊ីយើងមកទឹកហើយឥឡូវយើងរង់ចាំពីទឹកទៀតមើលសុខភាពគេឡាក៏ថៃក្រហមមកមើលសុខភាពម៉ាត់ស្ដាំតាត់ឆ្វេងតែមិនចូលល្អមកជើងធាក់របស់ថៃស្ទៀតទៅហើយមើលសុខភាពលើកបំរុងនឹងអុកកែងជើងប៉ុន្តែមិនចូលល្អទេតាត់ស្ដាំថែមមកជើងទៀតមកជើងស្ដាំរបស់ថៃសុខភាពបត់កែងមិនដល់ហើយវាយតាត់មួយហើយវាយកែងថែមទៀតតែឃ្លាតឆ្ងាយគេខ្ពស់មិនហ៊ានចូលគៀកមិនសូវមានសុខភាពទេគាត់ស្ដាំរបស់មុនទៅខូចឡាក៏ថៃគេព្យាយាមវាយដោយបច្ចេកទេសឆក់យកបន្ទុកគេក៏មិនចូលសម្រុកដែរគេធាក់ស្ដាំក៏ស្អាតអញ្ចឹងមុនទៅខូចមិនអាចទៅហែសបានទេគូនេះបើបើហែសអាចសន្លប់រៀងខ្លួនព្រោះសុទ្ធតែបច្ចេកទេសមិនមែនទៅលងមួយមកបតាផ្សាយទេឌីម៉ាឈ្នះបន្ទុកម៉ាឡេស៊ីឯងបងឥឡូវយើងកំពុងនិយាយឌីម៉ាយើងមើលមុនទៅខូចឡាក៏ថៃគេរុញដួលរុញទៅហើយបើថៃនេះគេចំពោះគេមិនអាចទៅហែសបានទេមកជើងស្ដាំរបស់មុនទៅខូចតែមិនសូវចូលដិតល្អហើយមកជើងស្ដាំទៀតថែមដៃស្ដាំថៃគេធាក់ជើងស្ដាំដួលទៀតហើយគាត់ថៃគេឈ្នះកម្ពស់ម្លាក់ទីគេក៏ល្អដែរមកជើងស្ដាំរបស់សុខហុចចុកហុចជាយាមវាយជើងស្ដាំតែមិនជាសូវប្រសិទ្ធភាពហ្នឹងគេថាកីឡាករថៃគេបំលាក់ទីល្អណាស់ជាក់ធាក់ឡាជាអ៊ីនធឺណិតខាងបងព្រោះនេះអត់អីទេដើរល្អហើយសុខហុចធាក់មកជើងទៅល្អល្អជើងដួលខ្លួនឯងអាកោថៃគេច្បាស់ណាស់វាយនេះហុចយើងក៏ច្បាស់ចឹងអាយយយមកស្ដាំអាដៃរបស់សុខហុចគាត់ថែមកថៃគេគូរៀកបែងទៅដួលឡើងរិញទៅហើយខ្ញុំនេះមកវាយហើយខ្ញុំនេះមកឈ្នះម៉ាឡេស៊ីមកជើងថៃគេធាក់ស្អាតណាស់ជើងស្ដាំគេហើយសុខហុចឈាមធាក់វិញតែម្ដងហើយឈ្នក់ដៃស្ដាំទៅប៉ុន្តែគេចាប់ជើងបានថៃរុញផ្ដួលទៀតហើយថៃនេះគេរហ័សដៃវាអីចាប់ជើងយករុញរហ័សណាស់ហើយសុខអុចដរិចឆ្វេងមួយរូបឱកាសមាត់ស្ដាំមិនដោះតាត់ក៏មិនរល់ហើយថៃគេញុកមកជើងគេមកស្រាលស្រាលលំមុំដែរទេតែក៏គ្រោះថ្នាក់ដែរមាត់ស្ដាំមួយមិនដល់ទេឃ្លាតណាស់ហើយមកជើងស្ដាំទេមកសុខអុចថៃនេះគេធាក់ល្អឈ្មក់ធាក់ជើងស្ដាំល្អអូតការប្រគួតនេះគឺតានតឹងណាស់សម្រាប់មើលសុខអុចហើយធាក់តិចតិចហើយបំរុងនឹងខាវឆ្វេងដែលសុខុចថយចេញធំហើយធាក់មួយសុខុចចាប់ជើងបានមកបានវាយតាន់នេះមកជើងស្ដាប់របស់សុខុចឆ្វេងទៅប៉ះនឹងខ្មងជើងរបស់ថៃហើយថៃក៏ព្យាយាមបែងជើងបដួលទៀតបងប្អូនដែលកំពុងទស្សនាអាស៊ីម្នាក់មួយម្នាក់មួយទៅចប់ពីមើលសុខុចទៅមានការប្រកួតមកគូទៀតរំលងមកគូទៀតដល់មើលសុភាជាមួយនឹងដូនេស៊ីបើជាមិនសូវជាមានសភាពខ្លាំងដូចមើលសុខុចហ្នឹងទេមើលសុខុចនេះគឺប៉ះកីឡាករថៃរងសភាពខ្លាំងបន្តិចហើយ
អូនចាំមកជើងស្ដាប់រមូនសុខុយតែផុតហើយថៃនេះគេបំលាស់ទីនឹងគិចល្អណាស់មិនអាចមិនបានផ្ដល់ឱកាសឲ្យមួនសុខុយយើងវាយពេញពេញទេហើយគេឈ្នះមកបន្ទុកនៅទឹកដំបងលោកនឹងយើងរង់ចាំលទ្ធផលនៅក្នុងទឹកទី2នេះទៀតគេឈ្នះកពុះហើយតិចនិចគេក៏គ្រោះថ្នាក់ដែរចែកកទេសគេមានមកកផ្លេគេគឺម៉ាណាសំឆៃភុំវាជាថៃនៅក្នុងប្រភេទតងួន67គីឡូក្រាមនេះបាទរបស់ថៃគឺគេស៊ីមើលសុខុយមកទឹកទៀតហើយបន្ទូគេដប់ដប់ពេញហើយយើង99 2ទឹកកន្លងមកនេះចឹងមើលសុខុយចាញ់គេ2ទឹកហើយនៅសល់ការប្រកួតមួយទឹកចុងក្រោយទេមកទឹកចុងក្រោយរបស់មើលសុខុយបន្ទាប់2ទឹកកន្លងមកគេឈ្នះយើង2ទឹកកងគេដប់ដប់ពេញហើយសុខុយយើង99អីគេឆ្លាតណាគេបំលាស់ទីគេបាំងគេបិទមិនឲ្យយើងវាយពេញពេញល្អបានទេពិបាកហើយចាញ់កពស់គេទៀតដូចកពស់ឲ្យគេល្អឥឡូវនេះចាប់ដើមការប្រកួតទឹកប្រាច់ប្រុសរវាងបកគោខៀវមុនសុខុយនិងកីឡាករសំឆៃភូមិរបស់ថៃបង្គោលក្រហមបានមកជើងឆ្វេងរបស់សំឆៃភូមិសុខុយជាមាត់ស្ដាំខុសហើយមាត់ស្ដាំមកដៃរបស់សុខុយចូលបិឆិតមុខសំឆៃភូមិជាយាមតតរៀលរាំងមិនឲ្យសុខុយចូលគៀតទេគេឈ្នះកពស់ឈ្នះវាយកុំឃ្លាតហ្នឹងគឺគេមានប្រៀបជាងអូមកដៃស្ពេងដល់រិចអើយមកជើងធាក់ល្អមែនទែនពីកីឡាករថៃគេចំណេញធាក់ផ្ដាច់ណាស់អីបើសិនជាមិនមានអាប្រុសទេយើងក៏ជួបគ្រោះថ្នាក់មុនណាមកចង្គងស្ដាំបន្ថែមពីកីឡាករថៃមិនគឺហុចហាក់បីដូចជាពិបាករោផ្លែដើម្បីចាក់មុតមុតណាស់អូសកូនញាក់ញាក់មួយដល់រិចស្ដាំឆ្វេងហើយថៃហ្នឹងគេចាប់រុញនឹងរេងក្តាររេងដួលហើយមើលសុខុយចាញ់កំពស់ច្រើនចាប់ជើងមួយតាត់ជើងក្រងមិនសូវមានគិតគេប្រមាណដែរហើយម៉ាត់ស្ដាំអត់ដតាត់ក៏មិនចូលល្អមើលសុខុយខាវឆ្វេងមួយវាយស្ដាំតាត់ស្ដាំថែមទៀតប៉ុន្តែដូចជាមិនចូលដល់សោះហើយគេវាយឆ្លាតចាំគំរាមាយើងឈ្នះឥឡូវនេះមើលសុខុយមើលសុខុយពីទឹកនេះគឺថៃគេនាំមុខពីទឹកហើយឥឡូវនេះមកទឹកចុងក៏រយរវាងមើលសុខុយខៀវហើយនឹងកីឡាករថៃបកគោក៏រហមសុំឆៃភុំបោះជាគុំមួយថៃសុខុយចាប់ចោលឲ្យម៉ាត់ស្រាំរស់ម៉ាត់ស្រាំប៉ុន្តែកីឡាករថៃតោងមួអូមកក្រមិនអាចធ្វើបានទេសុខុយមកបាចាក់មែនទេគាត់ខ្ពស់ហើយគាត់ល្អទេថៃនេះមកជើងស្ដាំរដបមុខនេះកាលគាត់ថៃនេះគេធាក់សាសានណាស់ហើយសុខុយយើងចាញ់កពស់ទៀតចឹងប្រមាចោលលំបាត់ស្ដាំមកជើងឡើងចកងទៅមិនសូវមានផលិតភាពប្រមាដួលនឹងរេងដែរមិនសុខុយមិនហើយគេជួបការភាពតានតឹងខ្លាំងណាស់ហើយនៅសល់តែ40វិនាទីចុងក្រោយទេនេះទឹកទី1នេះទឹកដាច់ប្រត់អស្ចារ្យបាទមើលសុខុយជាយាមតាត់កើងក្រោមអ្នកកាលាចាប់ដាក់បំបាយសាជាថ្មីទៀតហើយឡូវកលាស់នាទីចុងក្រោយនេះទឹកដាច់ប្រត់ក្នុងប្រភេទតំនួន67គីឡូក្រាមរវាងមើលសុខុយនិងកាលាក៏សំឆៃភូមិរបស់ថៃក្រហមមកជើស្ដាំឲ្យខ្វាតរួចឱកាសម៉ាត់ប៉ុន្តែមិនហ៊ានចូលក្បែរទេព្រោះបដាច់ចង្កើទេគេដៃវែងបច្ចេកទេស
ចង់ដៃទាំងធាក់ហ្នឹងក៏ច្បាស់ហើយនេះអត់ទៅចាប់ជើងជាប់ងារបំរងនឹងម៉ាត់ប៉ុន្តែមកកើធាក់ជើងស្ដាំសងវិញថៃចាប់ជើងជាប់វិញអាញាកតាចាប់ដាំបំបីទៅហើយបានបញ្ចប់ទឹកទី3ទឹកផ្ដាច់ប្រត់ទៅហើយហើយសូមចិត្តថាពីទឹកកន្លងមកកន្លងក៏ថៃគេបាននាំមុខពីទឹកហើយឡងនៅសល់ទឹកចុងក៏រោយនេះមើលសកុយយើងក៏មិនសូវជាចាក់ចូលបានច្រើនដែរអញ្ចឹងប្រហែលជាគួរឲ្យសោកស្ដាយសម្រាប់មើលសកុយដែរយ៉ាងណានេះយើងនៅសល់ការប្រកួតទៀតវាងមើលសភានកន្លងឥណ្ឌូនេស៊ីហើយខឹមនេះមកគេបានយកឈ្នះម៉ាឡេស៊ីមកប្រកួតក៏ហើយនៅឡើងទៅកាន់វគ្គកដាដាច់ក៏ហើយបន្ទាប់ពីទម្លាក់កន្លងក៏ម៉ាឡេស៊ីកាលពីប្រកួតបោកឆាកនេះWinner is Red Corner. សូមចូលរួមសោកស្ដាយសម្រាប់មឿនសុកហុចហងកាលាសំឆៃភពជាបាន